Bain ឬកាប៊ីរ៉ាទ័រគឺជាគ្រឿងបង្កុំប្រើប្រាស់សម្រាប់គ្រប់គ្រងសੰខឲ្យគ្រប់ម៉ាស៊ីនសាំងទាំងអស់តែម្ដងកាលពីចំនួនមុនលើកលែងតែម៉ាស៊ីនមួយសុទ្ធនោះទេព្រោះតែម៉ាស៊ីនមួយសុទ្ធມັນអាចដំណើរការជាមួយ Bain បានឡើយបានតែបិជ្មួយមុខតែប៉ុណ្ណោះ Bain គឺត្រូវបានរកឃើញជាលើកដំបូងនៅក្នុងឆ្នាំ1826អញ្ចឹងអាយុកាលរបស់វាគឺ7200ឆ្នាំមកហើយហើយប្រភេទ Bain Float Base ដូចយើងប្រើប្រាស់រហូតថ្ងៃនេះគឺត្រូវបានរកឃើញនៅក្នុងឆ្នាំ1885អញ្ចឹងមកដល់ឥឡូវគឺអាយុរបស់វា136ឆ្នាំដែរហ៎ បាទបើធៀបនឹងឆ្នាំ2023យើងនេះបែនគឺជាគ្រឿងមងគុំមេកានិចមួយដែលគ្មានប្រព័ន្ធអេលក្រូនិចមកចំណុយនោះទេចឹងដំណើរការរបស់វាគឺសាមញ្ញមែនទែនបន្ទាប់ពីការផ្ទុះឆេះរួយនៅចំវែកបឺតបញ្ចូលពីស្តង់នឹងចាប់ផ្ដើមចោចក្រោមវានឹងបឺតស្រោបយកខ្ចោលពីខាងក្រៅចូលទៅក្នុងម៉ាស៊ីនដោយជាសារាងដែលបឺតตัดនៅពេលដែលយើងទាញម៉ង់ដូលវាចុះមកក្រោមចឹងនៅពេលដែលខ្ចោលត្រូវបានស្រោបចូលក្នុងម៉ាស៊ីននៅពេលនោះហើយបែនវានឹងចាប់ផ្ដើមបង្ហាប់នៅវានរបស់វាដើម្បីឲ្យសាំងហូរចូលលាយជាមួយខ្ចោលចូលទៅក្នុងម៉ាស៊ីនតាមបរិមាណអសរ័យនឹង ជារបស់យើងមូលតិចវានបើកតិចមូលខ្លាំងវានបើកខ្លាំងដោយសារតែដំណើរការរបស់វាគឺអាស្រ័យតាមលំហខ្សាច់ចូលក្នុងម៉ាស៊ីនដូចនេះការផ្ដោតសាងរបស់បេនមិនអាចបាត់បែនបាននោះទេជាហេតុធ្វើឲ្យកម្លាំងដំណើរការនឹងការដុតសាងរបស់ម៉ាស៊ីនប្រើប្រាស់បេនក៏ត្រូវប្រែប្រួលតាមខ្សាច់និងមកយថាធានចုံវិញវាផងដែរមូត swing មិនចាញ់មនុស្សស្រីប៉ុន្មាននោះទេដៃកតាទាំងអស់នោះរួមមានដោយជាស َيْ តានៈភាព សំណើមសម្ពីតបរិយាកាសអញ្ចឹងហើយបានជា7ឆ្នាំមុននៅពេលដែលមិនស្ូវសម្បូរម៉ូតូប្រើបិចពេលឃើញមេកភ្លៀងធំដឹងតើយំហើយប្រុសខ្លាច់ដេម៉ូតូអត់ឆេះมันខុសពីបងលុបបញ្ញរដ្ឋប្រមាណឡាយបើធៀបប្រសិទ្ធភាពក្នុងការធ្វើការរបស់ Ben ជាង100ឆ្នាំមុនគឺវាល្អជាងគេហើយក៏ប៉ុន្តែចាប់ពីកំឡុងឆ្នាំ1980ដល់ឆ្នាំ1970នៅពេលដែលអារ៉ាប់កំពុងខ្លាចជាអ្នកមានព្រោះតែពិភពលោកជួបនៅវិបត្តិកង្វះខាតប្រេងអន្តរជាតិពេលនោះ Ben ក៏ត្រូវចំនោះដោយបិចសាំងវិញម្ដងរថយន្តម៉ូតូបច្ចុប្បន %ហើយដែលປັບປຸງជាមួយបិចຄະນະពេដៃម៉ូតូគឺកើនឡើងប្រហែល80%ជាក់ស្ដែងសម្រាប់ម៉ូតូស្ព័រនិងម៉ូតូ হাই performance គឺវាបានປັບປຸງជាមួយនឹងបិចសាំង100%ហើយដើម្បីឲ្យងាយស្រួលក្នុងការបង្កើនກຳລັງសន្សំសំໄចសាំងនិងបង្កើនລະភិបທុនរបស់ម៉ាស៊ីនលើសតែម៉ូតូម៉ាស៊ីនតូចៗមួយចំនួនតែប៉ុណ្ណោះដែលຫມន្តປັບປຸງໃນເບນក្រៅມູນລະຫັດតែមួយກຸດຄືລາຄາຕໍາຫຼາຍរបស់ម៉ូតូឲ្យໃນ